ហក1 2 3ឆេះណែថាឲ្យថាថាម៉ាក់កូនខ្ញុំនឹងមិនដែលជោគជ័យទេរឿងអាំងសាច់ក្រកម៉ាយាយគាត់ថាអាសាឃើញសាច់ក្រកឆេះពេកមើលគាត់ឲ្យខ្ញុំធ្វើហ៎បងប្អូនគាត់ថាដាក់ខ្ពស់អញ្ចឹងឲ្យបានអត់ឆេះសាច់ក្រកអត់ឆេះឲ្យមិនដឹងថាឆ្អិនមិនឆ្អិនណាបងប្អូនហើយថ្ងៃនេះអ្នកផ្ទះខ្ញុំមានរវល់ទៀតហើយមើលតែប៉ុណ្ណឹងទៅដឹងរវល់មិនរវល់ហើយបងប្អូនណាចឹងហើយបានកូនតូថ្ងៃហ្នឹងគឺបញ្ចេញថ្វីដៃធ្វើឲ្យស្ទើម្ដងមើលដោយសារតែអញ្ចេះឲ្យស្ទើហ្នឹងអត់ទាន់បកទេឥឡូវបកឲ្យរួចរាល់ហើយម៉ាក់ខ្ញុំគឺចាប់ផ្ដើមបង្កាត់ហើយការបង្កាត់ភ្លើងរបស់ម៉ាក់ខ្ញុំហ្នឹងគាត់ថាធ្វើតាមចាស់ចាស់ពីដើមគាត់ថារំលឹកការគាត់នៅពីក្មេងដែរហ្នឹងគឺយើងមានជាមួយនឹង oyster ហើយនឹងសាច់ក្រកសាច់ក្រកម៉ាក់គាត់យកមកចិតដាក់ចកាក់អញ្ចឹងណាហើយបើខ្ញុំលាយជាមួយនឹងចាច់ជ្រក់ជ្រក់ហ្នឹងតើតែយើងដាក់ហឹលខ្លះអីខ្លះមិនឆ្ងាញ់តែនេះគឺថាយើងដោតឲ្យរួចរាល់អស់ហើយគឺយើងចាប់ផ្ដើមយកមកអាំងនិយាយតាមស្មោះត្រង់ហ្មងណាបងប្អូននិយាយទៅអត់ប្រកែរឿងអាំងសាច់ក្រកទេអាំងលើកណាក៏ឆេះដែរតែសាកមើលលើកហ្នឹងទៀតមើលចាំមើលឆេះមិនឆេះបងប្អូនហើយម៉ាក់កូនខ្ញុំហ្នឹងអាំងជាមួយនឹងសាច់ក្រកលើកណាក៏មិនដែរជោគជ័យដែរហក1 2 3ឆេះណែថាឲ្យថាថាម៉ាក់កូនខ្ញុំហ្នឹងមិនដែរជោគជ័យទេរឿងអាំងសាច់ក្រកនេះសំណាងឯណាបានដកសាច់ក្រកចេញតណាកុំអីឆេះពេញហ្នឹងទៀតហើយម៉ាយាយគាត់ថាអាសាឃើញសាច់ក្រកឆេះពេកមើលគាត់ឲ្យខ្ញុំធ្វើហ៎បងប្អូនគាត់ថាដាក់ខ្ពស់អញ្ចឹងឲ្យបានអត់ឆេះសាច់ក្រកអត់ឆេះឲ្យមិនដឹងថាឆ្អិនមិនឆ្អិនណាបងប្អូនហើយធ្វើតាមចាស់ពីដើមទៅមិនដែលខុសទេអញ្ចឹងមានតែធ្វើតាមក្បាច់យាយខ្ញុំប្រាប់សិនណាណាគ្រាន់តែភ្លើងហើយនឹងសាច់ក្រកហ្នឹងកម្ពស់ចង់10ម៉ែត្រពីគ្នាហ្នឹងតែមានអីបងប្អូនឆ្អិនរបស់គាត់មែនឃើញអត់ឥឡូវនេះម៉ាក់ខ្ញុំគាត់អាំងបានមួយចានឯហ្នឹងហើយអ៊ំខ្ញុំគាត់ឆ្ងល់ថាអញ្ចេះអាំងសាច់ក្រកហ្នឹងចទៀសចង់10ម៉ែត្រពីភ្លើងឯហ្នឹងមើលទៅបែបខ្ពស់មែនប៉ុន្តែឆ្អិនបែបគុណភាពអត់ឆេះទេចលេចមកមើលបងប្អូនខ្ញុំវិញគឺចាប់ដើមតម្លាក់ខ្លែងចុះហើយព្រោះអីរងាចដែរហើយហើយខ្ញុំក៏ដូចគ្នាដែរនិយាយទៅមកស្រុកប្រហែលថ្ងៃនេះមេឃក្តៅតិចក្តៅតិចហ្មងអញ្ចឹងហើយចង់ប្រាប់បងប្អូនពីការថែសម្រស់បន្តិចថ្ងៃណាគឺថាបានជំនួយ LN Max Collagen អូយនិយាយការប៉ិតបិទគឺថាល្អខ្លាំងមែនតែនតែម្ដងបងប្អូនដឹងស្រាប់ហើយតែស្បែកមុខរបស់ខ្ញុំគឺថា make up ច្រើនមែនតើខាងឥឡូវគឺថាចុះខែតញឹកទៀតអញ្ចឹងហើយគឺស្បែកមុខរបស់យើងងាយនឹងស្ងួតហើយឡើងមុនមែនតើប៉ុន្តែខ្ញុំអត់បារម្ភទេដោយសារតែខ្ញុំមាន LN Max Collagen បិទហើយគឺថាជួយបឺតជាតិពុលនៅលើស្បែកមុខរបស់យើងបានយ៉ាងល្អហើយជួយបន្តឹងស្បែកមុខរបស់យើងឲ្យកាន់តែក្មេងវ័យអ្នកដែលគាត់មានអាសាមុខស្ងួតមុខអត់មានសំណើមហើយមុខជ្រីជ្រួញបិទជាមួយនឹង Max Collagen ទៅដឹងតែស្បែកមុខចេញមកអាឡងភ្លឺថ្លាគីឡូគីឡូតែម្ដងអ្វីដែលសំខាន់ណាគឺជួយបន្តឹងស្បែកមុខរបស់យើងឲ្យកាន់តែក្មេងវ័យទៀតហ៎បើលេយប់ហើយនឹងសេរ៉ូមវិញគឺពូកែខ្លាំងមែនតើខាងព្យាបាលស្បែកមុខជាប់មុនតូចមុនធំមុនខ្ទុះមុនកាមមុខឡើងសរសៃក្រហមមុខស្អាប់អត់សអត់ភ្លឺអត់ថ្លាជាពិសេសបងបងដែលគាត់មានមុខជាប់ដាក់ទៅគឺត្រូវប៉កតែម្ដងជាមួយនឹងឈុតមុខ LN នេះស្បែកមុខគាត់ប្រភេទណាក៏អាចប្រើបានដែរដោយសារតែឈុតមុខ LN ណាគឺពូកែខាងព្យាបាលមុខមុនមុនតូចមុនធំមុនកប់មុនកាមនឹងឯងជាពិសេសអ្នកដែលគាត់ចង់បានស្បែកមុខភ្លឺភ្លឺសសអាឡងអាឡងណាត្រូវហ្មងបើសិនជាផលិតផលអត់ល្អមិនមែនម្ចាស់ brand ណាចូលស្តុកម្ដងម្ដងណារាប់ម៉ឺនកេសទេហើយមិន feedback មួយថ្ងៃមួយថ្ងៃធ្លាក់មកខ្ពកខ្ពកតែម្ដងជាមួយនឹងឈុតមុខ LN អ្វីដែលសំខាន់ណាឈុតមុខ LN ណាគឺងាយស្រួលរកទិញនៅក្នុងទីផ្សារខ្លាំងមែនតើចាបងប្អូនអរគ្នាឥឡូវនេះគឺយើងក៏លេចមកមើលទេសភាពវិញគឺស្អាតមែនតើហើយមើលទៅគឺឃើញភ្នំហ្មងដោយសារតែផ្ទះបងជើមនេះនៅជាប់ភ្នំគ្រាន់តែយើងក៏លេចមកគឺឃើញភ្នំហ្មងហើយមានរឿងមួយទៀតចង់ឲ្យបងប្អូនទាំងអស់គ្នាទាយថាកូនតូចនេះកូនរបស់អ្នកណាកូនបងជើមមែនហ្នឹងចាំចូល comment ផងណា។